បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបកប្រែកាសែតទាំងអស់គ្នាថ្ងៃនេះកាសែត Global Time តែនិយាយអំពីបាទ Lancang Mekong Cooperation Leader Meeting held achievement map out blueprint for future development អូខេបាទហើយយើងបកប្រែថាកិច្ចប្រជុំបណ្ដាថ្នាក់មេដឹកនាំស្ដីពីកិច្ចសហប្រតិបត្តិការទន្លេឡានឆាងមេគង្គបានសាទរនៅសមិទ្ធផលជាច្រើនដោយបានរៀបចំនៅផែនការលម្អិតសម្រាប់ការអភិវឌ្ឍទៅថ្ងៃអនាគតបាទ map out blueprint នេះបកប្រែថារៀបចំផែនការលម្អិតហើយពីមុននឹងបកប្រែអត្ថបទកាសែតហ្នឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាកត់នៅពាក្យកាសែតទុកសិននៅបាទនៅខាងក្រោមនេះបាទពាក្យថា map out blueprint យើងបកប្រែថារៀបចំផែនការលម្អិត chart the course for something បង្ហាញទិសដៅអូខេ to approve enact បាទ adopt pass យើងបកប្រែថាអនុម័តហើយ gather ស្មើពាក្យ gather together assemble get together come together តែយើងបកប្រែថាមកជួបជុំគ្នា serve as ហ្នឹងយើងបកប្រែដើរតួនាទីឬក៏យើងបកប្រែថាធ្វើជា unique feature លក្ខណៈពិសេសបាទ consolidation ការពង្រឹង set guideline កំណត់គោលការណ៍ឬក៏កំណត់ទិសដៅអីហ្នឹង a wide range up ស្មើពីតា main នេះដែរណា enhance well being លើកកម្ពស់សុខុមាលភាពឬក៏យើងបកប្រែថាធ្វើឲ្យបាទមានសុខុមាលភាពបាទធ្វើឲ្យមានសុខុមាលភាពដល់ប្រជាពលរដ្ឋ enhance well being of people យ៉ាងមកអូខេខាងនេះទៀត narrow ហ្នឹងយើងបកប្រែកាត់បន្ថយធ្វើឲ្យវាតូចធ្វើចង្អៀតអីអូខេបាទកាត់បន្ថយគម្លាតការអភិវឌ្ឍ Belt and Road Initiative ហ្នឹង initiative ហ្នឹងយើងបកប្រែថាគម្រោងខ្សែក្រវ៉ាត់ផ្លូវទឹកអូខេបាទផ្លូវគោកនិងផ្លូវទឹកអាពេលតា Belt ហ្នឹងសំដៅទៅលើផ្លូវគោកដល់ពេល Road ហ្នឹងសំដៅទៅលើផ្លូវទឹកតាមសមុទ្រតាមអីហ្នឹងអានេះគឺជាគោលនយោបាយបាទគោលការណ៍នយោបាយនិងសេដ្ឋកិច្ចរបស់ចិនណាបាទដែលផ្ដួចផ្ដើមបង្កើតឡើងដោយលោកស៊ីជីនពីនក្នុងឆ្នាំ2013នឹងខ្ញុំគ្រាន់តែគូសបញ្ជាក់បង្ហាញខ្លះអំពីគេហៅថា Belt and Road Initiative សម្រាប់អ្នកដែលរៀនផ្នែកខាងទំនាក់ទំនងអន្តរជាតិឬក៏ IR នោះអូខេឥឡូវបន្ទាប់ពីយើងកត់ពាក្យនឹងហើយឥឡូវចាប់ផ្ដើមបកប្រែបាទអត្ថបទនឹងទាំងអស់គ្នាតែម្ដងបាទហើយខ្ញុំបង្ហាញតិចនេះមានសមាជិកបណ្ដាប្រទេស6ចូលរួមនៅក្នុងកិច្ចប្រជុំនឹងលោកប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីចិននេះមួយនេះហើយនេះគឺនាយករដ្ឋមន្ត្រីវៀតណាមឈ្មោះខៀនសួនហ្វុកបាទហើយមួយនេះគឺលីគឺឈាងនាយករដ្ឋមន្ត្រីចិនហើយនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយម្នាក់នេះគឺឡាវយើងហ្នឹងបាទឈ្មោះស្អីទៅខ្ញុំភ្លេចបាត់ហើយថនលូនមិនហ្នឹងហើយមួយនេះគឺអតីតបាទអនុប្រធានាធិបតីមីយ៉ាន់ម៉ាណាបាទអូខេឥឡូវយើងបកប្រែអត្ថបទនឹងទាំងអស់គ្នាតែម្ដងខ្ញុំមិនបាច់ចាំអានទេបងប្អូនអានណាបាទខ្ញុំបកយកតែម្ដងពីព្រោះកម្រិតយើងកម្រិតកាសែតអីមិនបាច់ចាំអានអីទេកិច្ចប្រជុំថ្នាក់មេដឹកនាំស្ដីពីកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គលើកទី2អូខេឡានឆាងមេគង្គ Cooperation ហ្នឹងយើងគេប្រើពាក្យកាត់ថា LMC ហ្នឹងឯងបានអនុម័តបាទ approve ហ្នឹងស្មើពាក្យថា enact ស្មើពាក្យថា pass ស្មើពាក្យថា adopt បាទបកប្រែថាអនុម័តបានអនុម័តផែនការសកម្មភាពរយៈពេល5ឆ្នាំបាទចាប់ពីគេបើកមុខចរហ្នឹងមានថាពី2018ដល់2022ណាបាទនៅទីនេះសំដៅទៅលើនៅកម្ពុជានឹងឯង on late Wednesday កាលពីល្ងាចថ្ងៃពុធបាទថ្ងៃពុធ
Bà dân phật bị lệch nó xâm đại từ lực bị lần nghẹt. Ok, chết phọt bia ngày phút nó cho ngày sọc. Ngày bà hòa, sorry. Charting the cost ដោយបង្ហាញពីទិសដៅសម្រាប់ការអភិវឌ្ឍបាទកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គចូលទៅក្នុងទសវត្សរ៍ក្រោយទៀតអូខេដោយមានមូលបត់បាទ team នេះបើបែរមូលបត់ឬក៏យកបែរតាប្រធានបត់នៃបាទស្ដីពីគេទន្លេរបស់យើងដើម្បីសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំនេះបានប្រមូលផ្ដុំបណ្ដាថ្នាក់មេដឹកនាំដូចជាចិនមីយ៉ាន់ម៉ាឡាវថៃកម្ពុជាវៀតណាមដើម្បីពិភាក្សាគ្នាអំពីបញ្ហាដូចជាគេទៅបកលើដូចជាការភ្ជាប់បាទការផ្សារភ្ជាប់ connectivity នេះបកទៅការផ្សារភ្ជាប់បាទការគ្រប់គ្រងទឹកនិងលទ្ធភាពផលិតឧស្សាហកម្ម industrial production capacity ណា capacity ណាលទ្ធភាពផលិតឧស្សាហកម្មបងប្អូនបើមិនទាន់ទេអាចខាវីដេអូចុះឡើងបានណាបាទដូចជាយន្តការដ៏សំខាន់មួយនៅតាមបាទអនុតំបន់ទន្លេឡានឆាងមេគង្គអូខេយន្តការបាទកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គនេះបានកំពុងតែ has been focusing អានឹងជាការគេ present perfect continuous ឬក៏ present perfect progressive ណា subject plus have or have plus been plus verb ing ចំណុចហ្នឹងបានកំពុងតែផ្ដោតសំខាន់ទៅលើការអភិវឌ្ឍប្រកបដោយចីរភាពនិងកិច្ចសហប្រតិបត្តិការជាក់លាក់នៅក្នុងបាទអនុតំបន់នេះគេអនុតំបន់នេះសំដៅទៅលើអនុតំបន់ឡានឆាងមេគង្គនឹងឯងនិងដើរតួ observing អានេះបើបែរថាធ្វើជាក៏បានដើរតួក៏បានណាដើរតួជាវេទិកាដ៏សំខាន់សម្រាប់ការអភិវឌ្ឍបាទគម្រោងខ្សែផ្លូវខ្សែក្រវ៉ាត់និងផ្លូវទឹកអូខេក្រមចាំណាអាពីតា Bell and Road នឹងបង្កើតនៅឆ្នាំ2013ផែនការសកម្មភាពរយៈពេល5ឆ្នាំគឺជាផែនបាទប្រភេទផែនការសកម្មភាពដំបូងរបស់ខ្លួនចាប់តាំងពីការបង្កើតឲ្យមានយន្តការបាទ LMC ដែលយើងហៅថាកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គហើយនឹងដើរតួនាទីជាទិសដៅមួយសម្រាប់គេ guideline បបប្រាទិសដៅឬក៏គោលការណ៍ក៏បានដែរសម្រាប់ការអភិវឌ្ឍបាទនាពេលអនាគតនៅកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គទៅបាទក្នុងរយៈពេល5ឆ្នាំទៀតអូខេ next 5 year នៅរយៈពេល5ឆ្នាំទៀតយ៉ាងសកយោងតាមផែនការនេះដោយមានការរួបរวมគ្នាបាទនៅគម្រោងបែបខ្សែក្រវ៉ាត់និងផ្លូវទឹកដែលស្នើឡើងដោយចិននិងចក្ខុវិស័យសហគមន៍បាទអាស៊ានឆ្នាំ2025ព្រមទាំង as well as នេះបើព្រមទាំងចាំថានឹងដាក់នៅកតុយគេបន្ទាប់ពី N នោះព្រមទាំង master plan ស្ដីពីការផ្សារភ្ជាប់អាស៊ានឆ្នាំ2025និងចក្ខុវិស័យនៃកិច្ចសហប្រតិបត្តិការអនុតំបន់បាទទន្លេមេគង្គយន្តការគេ sorry តាមពិតយន្តការពីតា mechanism នេះបកនេះសិនណាយន្តការកិច្ចសហប្រតិបត្តិការអនុតំបន់អូខេកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គនេះគឺកំពុងតែដើរឆ្ពោះទៅមុខបាទទៅរកយន្តការសហប្រតិបត្តិការតំបន់បាទនៅតំបន់ថ្មីមួយជាមួយនឹងលក្ខណៈពិសេសដែលនឹងគ្រប់គ្រងបាទការកសាងសមាគមអាស៊ាននិងដំណើរការសមាហរណកម្មគេដំណើរការសមាហរណកម្មតំបន់និងជំរុញឲ្យមានការអភិវឌ្ឍនៃគេតាមរបៀបវារៈ agenda នេះបើបែររបៀបវារៈ
ឆ្នាំ2030របស់អង្គការសហប្រជាជាតិ UN មកពាក្យពេញថា United Nations សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាព Sustainable Development បងប្អូនអត់ទាន់អីខមមិនសួរមកណាប៉ុន្តែថាខ្ញុំឥឡូវរៀងរវល់បន្តិចអូខេផែនការនេះកំណត់ដែលមានរយៈពេលបាទឆ្នាំប្រហែល2018ដល់2019បាទផែនការនេះកំណត់នៅឆ្នាំ2018 2019ដើម្បីធ្វើជាដំណាក់កាលបង្កើតឲ្យមានមូលដ្ឋានគ្រឹះនៅពេលដែលផ្ដោតសំខាន់ទៅលើការពង្រឹង strengthening យកបែបការពង្រឹងផែនការបាទកិច្ចសហប្រតិបត្តិការតាមតំបន់ sectorial ណាហើយនឹងការអនុវត្តបាទគម្រោងកិច្ចសហប្រតិបត្តិការតាមខ្នាតតូចនិងខ្នាតមធ្យមបាទក្នុងកំឡុងឆ្នាំ2020និង2022នឹងជាបាទដំណាក់កាលពង្រីកនិងពង្រឹង Consolidation ការពង្រឹងនៅពេលដែលបណ្ដាប្រទេសសមាជិកនឹងពង្រឹងបន្ថែមទៀតទៅលើកិច្ចសហប្រតិបត្តិការក្នុងតំបន់អាទិភាពចំនួន5នៃការផ្សារភ្ជាប់លទ្ធភាពផលិតពេលទៀតទៅកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឆ្លងដែនអូខេ water គេមើលខាង water resource ធនធានទឹក agriculture កសិកម្មនិងការកាត់បន្ថយភាពក្រីក្រហើយនឹងអាចស្វែងរកតំបន់គេកិច្ចសហប្រតិបត្តិការថ្មីក្រោមគោលដៅនិងគោលការណ៍នៃការអភិវឌ្ឍនេះផែនការសកម្មភាពនេះនឹងបង្កើតនៅទិសដៅសម្រាប់បណ្ដាប្រទេសសមាជិក LMC ដើម្បីសហការនៅក្នុងតំបន់ជាច្រើន wiring up ស្មើពាក្យ main នេះដែររួមមានការអភិវឌ្ឍអានេះជា noun ធំ development ការអភិវឌ្ឍនយោបាយគេ security សន្តិសុខសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពហើយទៀតបាទកិច្ចសហប្រតិបត្តិការសង្គមនិងវប្បធម៌អូខេនិងប្រព័ន្ធគ្រប់គ្រងជាមួយនឹងទស្សនៈមួយដើម្បីរួមចំណែកទៅនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៃបណ្ដាប្រទេសអនុតំបន់ដោយពង្រឹងឬក៏ដោយធ្វើឲ្យប្រសើរឡើងដល់សុខុមាលភាពរបស់ប្រជាពលរដ្ឋដោយកាត់បន្ថយគម្លាតនៃការអភិវឌ្ឍក្នុងតំបន់និងការកសាងសមាគមនៃអនាគតដើម្បីសន្តិភាពនិងភាពចម្រុងចម្រើនរួមអូខេ share រួមក្នុងចំណោមបណ្ដាប្រទេសឡានឆាងមេគង្គអូខេពាក់ព័ន្ធទៅនឹងការបកប្រែកាសែតក្នុងថ្ងៃហ្នឹងហើយប្រកាសព័ត៌មានមួយបើសិនបើបងប្អូនចង់មករៀនជាមួយខ្ញុំដោយផ្ទាល់អាចទំនាក់ទំនងមកលេខទូរស័ព្ទ096 240 3256ពាក់ព័ន្ធពីការបកប្រែកាសែតហើយយើងមានរៀននៅថ្ងៃសៅរ៍អាទិត្យនិងថ្ងៃច័ន្ទសុក្រទីតាំងគឺនៅបាទក្បែរមន្ទីរពេទ្យកុមារជាតិណាបាទចេញពីសាលា ACE មកអូខេជំរាបលាបាយបាយ